ជើងនេះសង់តែរបូតថ្មិញចេញពីធៀមនេះបងប្អូនមកជើងនេះលួនខ្លាំងមែនទែនប៉ុន្តែទៅសើដល់កូនក្រហមកីឡាករខ្មែរយើងគាត់ងើបមកតតាំងវិញបានបងប្អូនហើយដូចគេនិយាយអញ្ចឹងណាបាទវាយគេរាប់កម្លាំងល្អបងប្អូនដឹងថាគូនេះស្វិតស្វាញមិនអត់បាទក៏ក្រោកតាំងពីទឹកមួយបដូរគ្នាអាវុធមានទាំងអស់កែងចង្គង់ទាត់ដល់មានទាំងអស់ពិសេសនោះគឺលទ្ធផលបាទលទ្ធផលគឺបុកពោះមែនទែនអ្នកវាយគេរាប់ដបងមានរឿងត្រូវនិយាយគ្នាមានរឿងត្រូវនិយាយគ្នាបើចង់ដឹងថាមានរឿងអីនោះបងប្អូនអាចចូលមកតាមដានទស្សនាវីដេអូនេះបងប្អូនណាI'm gonna go get you.
1, 2, 3, 4, 5, 6, 7, 8, 9, 10, 11, 12, 13, 14, 15, 16, 17, 18, 19, 20, 21, 22, 23, 24, 25, 26, 27, 28, 29, 30, 31, 32, 33, 34, 35, 36, 37, 38, 39, 40, 41, 42, 43, 44, 45, 46, 47, 48, 49, 50, 51, 52, 53, 54, 55, 56, 57, 58, 59, 60, 61, 62, 63, 64, 65, 66, 67, 68, 69, 70, 71, 72, 73, 74, 75, 76, 77, 78, 79, 80, 81, 82, 83, 84, 85, 86, 87, 88, 89, 90, 91, 92, 93, 94, 95, 96, 97, 98, 99, 100, 101, 102, 103, 104, 105, 106, 107, 108, 109, 110, 111, 112, 113, 114, 115, 116, 117, 118, 119, 120, 121, 122, 123, 124, 125, 126,